ម្មវិធីភាសាកូរ៉េខ្លីៗចំណាយពេលត្រឹមតែ2នាទីប៉ុណ្ណោះជម្រាបសួរអានញ៉ាសេអូជួបគ្នាសាជាថ្មីក្នុងកម្មវិធីភាសាកូរ៉េខ្លីៗរបស់ KLC កាលពីលើកមុនខ្ញុំបានជម្រាបជូនអ្នកទាំងអស់គ្នារួចហើយមែនទេក្នុងភាសាកូរ៉េពេលជួបគ្នាសូមនិយាយថាអានញ៉ាសេអូដែលមានន័យថាជម្រាបសួរចុះពេលបែបគ្នាវិញយើងគួរតែនិយាយបែបណាទៅចាពេលបែបគ្នាសូមនិយាយថាអានញ៉ុងហ៊ីខាសេយូអានញ៉ុងហ៊ីខាសេយូឬក៏អានញ៉ុងហ៊ីខេសេយូអានញ៉ុងហ៊ីខាសេយូឬក៏អានញ៉ុងហ៊ីខេសេយូសម្រាប់អ្នកដែលធ្លាប់រៀនភាសាកូរ៉េប្រកាសជាដឹងខ្លះហើយមែនទេថាពាក្យខាសេយូនេះមានន័យថាសូមទៅដូច្នេះអញ្ញងីខាសេអូមានន័យថាសូមទៅឲ្យបានសុខប្រើសម្រាប់និយាយទៅកាន់អ្នកដែលទៅចំណែកឯខេសេអូមានន័យថាសូមនៅដូច្នេះអញ្ញងីខេសេអូមានន័យថាសូមនៅឲ្យបានសុខប្រើសម្រាប់និយាយទៅកាន់អ្នកដែលនៅជាឧទាហរណ៍នៅពេលដែលយើងទៅលេងផ្ទះរបស់គេហើយដល់ពេលត្រឡប់មកផ្ទះវិញសូមនិយាយទៅកាន់ម្ចាស់ផ្ទះថាអញ្ញងីខេសេអូមានន័យថាសូមឲ្យម្ចាស់ផ្ទះនៅឲ្យបានសុខចំណែកម្ចាស់ផ្ទះនិយាយមកកាន់យើងថាអញ្ញងីខាសេអូមានន័យថាសូមទៅឲ្យបានសុខឲ្យយើងធ្វើដំណើរឲ្យបានសុខចុះពេលយើងទៅញ៉ាំអីជាមួយគេហើយយើងត្រូវដល់ពេលត្រឡប់មកផ្ទះរៀងៗខ្លួនតើយើងគួរតែនិយាយទៅកាន់គ្នាយ៉ាងម៉េចទៅចាអញ្ចឹងគេត្រូវនិយាយមកកាន់យើងថាអញ្ញងីខាសេអូហើយយើងក៏និយាយត្រឡប់ទៅគេវិញថាអញ្ញងីខាសេអូដូចគ្នាដែលមានន័យថាសូមទៅឲ្យបានសុខរៀងៗខ្លួនអូក៏ប៉ុន្តែប្រសិនបើលោកអ្នកមានអ្វីចង់រៀនបន្ថែមទៀតសូមជួយដាក់ comment ខាងក្រោមនេះផងចា៎យើងខ្ញុំនឹងធ្វើវីដេអូជូនលោកអ្នកទស្សនានៅពេលក្រោយទៀតអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូភាសាកូរ៉េខ្លីៗថ្ងៃនេះខំសាមនីដាជួបគ្នានៅវីដេអូថ្មីៗលើក្រោយទៀតចា៎អញ្ចឹងថ្ងៃនេះពេលជម្រាបលាយើងសូមនិយាយថាអានញ៉ងីខេសេអូជម្រាបលា KLC បើកវគ្គដំបូងនិងវគ្គសន្ទនាជារៀងរាល់ដើមខែចំណែកឯវគ្គវិញ្ញាសាបើកជាប្រចាំ KLC សូមស្វាគមន៍